បាទជម្រាបសួរបងប្អូនជនរួមជាទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនសប្បុរសជននៅក្នុងទីក្រុងអេដម៉ិនតុននិងបងប្អូនវិជាប្រដ្ឋខ្មែរនៅក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីនៅពេលនេះខ្ញុំបាទប៉ែនពុទ្ធធាននៅតែមានវត្តមាននៅក្នុងវត្តនៃទីក្រុងអេដម៉ិនតុនខេត្តអាល់បតាប្រទេសកាណាដានៅឡើយទេថ្ងៃច័ន្ទសប្តាហ៍ក្រោយខ្ញុំបាទប៉ែនពុទ្ធធាននឹងធ្វើដំណើរទៅដល់វត្តនៅក្នុងទីក្រុងកាល់ការីហើយស្ថិតនៅក្នុងខេត្តអាល់បតាដដែលហើយជាក្នុងឱកាសនេះខ្ញុំបាទប៉ែនពុទ្ធធាសូមធ្វើសេចក្តីថ្លែងអំណរគុណដល់សប្បុរសជនរបស់យើងដែលបានចូលរួមថវិកាគម្រោងកសាងសាលារៀននៅតំបន់អរ៉ែងជាបន្តបន្តតាំងពីថ្ងៃទី21រហូតមកដល់ពេលនេះគឺថានៅតែទទួលបានថវិកាឧបត្ថម្ភហើយវគ្គមុនថវិកាដែលខ្ញុំបានទទួលនោះយើងបានធ្វើសេចក្តីថ្លែងអំណរគុណក៏ដូចជាដាក់បង្ហាញជាសាធារណៈជូនបងប្អូនជាបន្តបន្តហើយឈ្មោះចុងក្រោយនេះដែលទទួលបានកាលពីម្សិលមិញហ្នឹងក្នុងនោះគឺមានបងប្រុសថងនិងក្រុមគ្រួសារឧបត្ថម្ភគម្រោងកសាងសាលារៀនចំនួន100ដុល្លារហើយសូមបញ្ជាក់ថាបងប្រុសថងដែលកំពុងរស់នៅក្នុងទីក្រុងអេដម៉ិនតុននេះគឺតែងតែយកចិត្តទុកដាក់ដល់ជនរងគ្រោះក្រីក្រសកម្មជនយុវជននៅតំបន់អរ៉ាយហើយបញ្ហាប្រទេសជាតិនឹងគឺថាទោះបីជាខ្លួននៅប្រទេសកាណាដាមានអ្វីៗគ្រប់បែបយ៉ាងគឺមានអាហារហូបចុកគ្រប់គ្រាន់មានសម្លៀកបំពាក់ត្រឹមត្រូវមានផ្ទះសម្បែងថ្លៃថ្នូរមានមុខរបរចិញ្ចឹមជីវិតប្រកបទៅដោយប្រាក់ចំណូលខ្ពង់ខ្ពស់សមរម្យនោះក៏មិនអាចភ្លេចពីប្រទេសកម្ពុជាគឺនៅតែមានការព្រួយបារម្ភហើយនៅពេលណាដែលអ្នករាយការណ៍ពិសេសខ្ញុំបាទប៉ែនពុទ្ធិភ័ក្រមកដល់ហ្នឹងក៏ទៅទទួលរាក់ទាក់យកចិត្តទុកដាក់មែនទែនទន្ទឹមនឹងនោះក៏សូមថ្លែងអំណរគុណដល់លោកយាយយិនយុនឧបត្ថម្ភគម្រោងកសាងសាលារៀននេះ10ដុល្លារដែរគឺលោកយាយដែលចូលបន់អសពរបស់លោកយាយសេងហ៊ុនដែលបានធ្វើនៅថ្ងៃពីម្សិលមិញហ្នឹងគឺម្សិលមិញគឺថ្ងៃអាទិត្យហ្នឹងគឺសូត្រមន្តបង្ហើយដែលខួបគម្រប់មួយឆ្នាំរបស់គាត់ដែលបងស្រីតូបានធ្វើឲ្យនោះទន្ទឹមនឹងនោះក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកពូងួនវុធីនិងអ្នកស្រីម៉ាក់អៀមលីដែលបានឧបត្ថម្ភថវិកាជាដុល្លារអាមេរិកហ្នឹងគឺចំនួន120ដុល្លារសហរដ្ឋអាមេរិកក្នុងនោះគឺគាត់ឧបត្ថម្ភគម្រោងកសាងសាលារៀនចំនួន100ដុល្លារហើយនិង20ដុល្លារទៀតឧបត្ថម្ភដល់អ្នករាយការណ៍ពិសេសហើយថវិកានេះគឺខ្ញុំបានទទួលពីកូនប្រុសរបស់គាត់ដែលកំពុងតែសិក្សានៅក្នុងប្រទេសកាណាដាហ្នឹងអញ្ចឹងអរគុណច្រើនមែនទែនដល់លោកពូងួនវុធីហើយនិងអ្នកស្រីម៉ាក់អ៊ីមលីបាទដែលបានយកចិត្តទុកដាក់ទោះបីជាមិនបានជួបផ្ទាល់ក៏ដោយក៏មានសទ្ធាជ្រះថ្លាដែរតាមរយៈកូនប្រុសរបស់គាត់ហើយក្នុងនោះក៏សូមថ្លែងអំណរគុណជាបន្តទៀតគឺលោកយាយប៊ូនឿតព្រមទាំងកូនចៅក៏បានចូលរួមគម្រោងកសាងសាលារៀននេះ10ដុល្លារដែរហើយបន្តទៀតគឺលោកយាយប៉កដាឡឹងព្រមទាំងកូនចៅក៏ឧបត្ថម្ភគម្រោងកសាងសាលារៀននេះចំនួន10ដុល្លារដែរហើយជាបន្តទៀតគឺលោកយាយសៅកងព្រមទាំងកូនចៅក៏ឧបត្ថម្ភគម្រោងកសាងសាលារៀននេះ10ដុល្លារដែរដែលឧបត្ថម្ភគម្រោងកសាងសាលារៀននេះគឺចំនួន20ដុល្លារហើយចុងក្រោយគេគឺលោកយាយសូហេនព្រមទាំងក្រុមគ្រួសារក៏បានចូលរួមឧបត្ថម្ភគម្រោងកសាងសាលារៀននេះចំនួន40ដុល្លារទន្ទឹមនឹងនេះខ្ញុំបាទប៉ែនពុទ្ធសភាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ឈ្មោះសប្បុរសជនទាំងអស់មានទាំងបងប្រុសមានលោកយាយលោកតាលោកពុកអ្នកលោកពូអ្នកមីងដែលបានចូលរួមចាប់កសលផលបននៅក្នុងគម្រោងកសាងសាលានេះនៅពេលនេះខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីមង្គលសេចក្តីសុខសេចក្តីចម្រើននៅក្នុងគន្លងព្រះពុទ្ធសាសនាគឺមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្លប់ជាពន្លឺជាប្រទីបនៅក្នុងដំណើរជីវិតប្រកបរបររកស៊ីចិញ្ចឹមថ្ងៃប្រចាំជីវិតដែលពោពេញទៅដោយសច្ចភាពហើយនឹងគន្លងធម៌នោះសូមឲ្យបងប្អូននិយាយដល់តាទាំងអស់ប្រកបទៅដោយធម៌អស់ទាំងនេះគឺថារស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរប្រកបរបរចិញ្ចឹមជីវិតប្រកបទៅដោយភាពរុងរឿងរីកចម្រើនទទួលបានប្រកបដោយធម៌ហើយនឹងប្រកបដោយសច្ចភាពទន្ទឹមនឹងនេះខ្ញុំបាទប៉ែនពុទ្ធសភាក៏សូមអំពាវនាវដល់បងប្អូនទាំងអស់ជាពិសេសបងប្អូនខ្មែរដែលកំពុងរស់នៅក្នុងទីក្រុងអេដម៉ិនតុននិងជាពុទ្ធបរិស័ទនៃវត្តខ្មែរអេដម៉ិនតុននេះសូមអញ្ជើញបងប្អូនចូលរួមឲ្យបានច្រើនកុះករនៅក្នុងកម្មវិធីជួបសំណេះសំណាលនៅថ្ងៃសៅរ៍ថ្ងៃគឺថ្ងៃសៅរ៍នេះតែម្ដងនៅវត្តខ្មែរអេដម៉ិនតុននៅក្រោយខ្ញុំនេះគឺដើម្បីជួបជុំជាមួយបងប្អូនទាំងអស់គ្នាហ្នឹងគឺដើម្បីពីគ្រោះយោបល់ក៏ដូចជាបង្ហាញគម្រោងច្បាស់លាស់ពិតប្រាកដហើយនឹងអំពីពេលវេលានៃការកសាងសាលារៀននៅតំបន់អរ៉ៃនេះដែលជាគម្រោងរបស់អ្នករាយការណ៍ពិសេសដែលយើងនឹងធ្វើនៅចុងឆ្នាំ
2015នេះគឺដើមឆ្នាំ2016នៅពេលណាដែលខ្ញុំរៃអង្គាសបានថាវិការគ្រប់គ្រាន់គឺខ្ញុំនឹងចុះទៅភ្លាមដោយបងប្អូនបានដឹងហើយថាតំបន់អរ៉ែងខេត្តកោះកុងស្ថិតនៅក្នុងឃុំចំណោបភូមិចំណោបគឺមានសាលារៀនមួយដែលកំពុងតែចាស់ទ្រុឌទ្រោមហើយមិនគ្រប់គ្រាន់គឺចំនួនសិស្សហ្នឹងគឺលើសកំណត់ដូច្នេះសូមអញ្ជើញបងប្អូនចូលរួមឲ្យបានច្រើនកុះករបង្ហាញអំពីកម្លាំងខ្មែរសាមគ្គីគ្នាចេះយកចិត្តទុកដាក់ដល់បញ្ហាប្រទេសជាតិជាពិសេសបញ្ហាសង្គមនេះតែម្ដងអញ្ចឹងខ្ញុំសង្ឃឹមយកមុនមកថាជួបបងប្អូននៅថ្ងៃសៅរ៍នេះកុំបាយអខានឡើយសូមអរគុណសូមជម្រាបលា